តែរឿងបញ្ហាមួយដែលនៅក្នុងភ្ជាប់ជាមួយនឹងកូវីដការរាតត្បាតនៃជំងឺកូវីដ19នេះខ្ញុំក៏ធ្លាប់លើកជាមតិនៅក្នុងសារព័ត៌មាន The Cambodia Daily នេះដែរកាលពីដំបូងឡើយខ្ញុំថាកម្ពុជាមិនមែនតែបញ្ហាប្រឈមរឿងកូវីដមួយទេនៅមានបញ្ហាមួយទៀតគឺរឿងនយោបាយរឿងនយោបាយវាជារឿងប្រឈមធំវាជារឿងប្រឈមធំហ្នឹងគឺដោយសារអីដោយសារតែដូចជាបញ្ហាការផ្ដល់ជំនួយវាក់សាំងនានានៅក្នុងពេលបច្ចុប្បន្នហ្នឹងក៏ជាប់ពាក់ព័ន្ធនឹងរឿងនយោបាយដែរជាប់ពាក់ព័ន្ធនឹងរឿងនយោបាយយើងដូចថាខាងយើងទទួលជំនួយមកពីចិនហ្នឹងគឺមានសន្ទុះលឿនហើយឆាប់រហ័សប៉ុន្តែវាក់សាំងដទៃទៀតដែលពិភពលោកគេមើលឃើញថាជាវាក់សាំងដែលមានគុណភាពដែលជាវាក់សាំងមានទំនុកចិត្តនោះគឺយើងយឺតយ៉ាវទៅតែចុងក្រោយនេះជប៉ុនផ្ដល់ជំនួយមកប្រមាណជា1លានដុល្លារប៉ុន្តែមិនទាន់មកដល់ប្រទេសផងមិនទាន់ដល់កម្ពុជាយើងផងដូច្នេះអានេះវាសុទ្ធតែជាពាក់ព័ន្ធនឹងរឿងនយោបាយច្រើនរឿងគេហៅថាខ្ញុំមិនសំដៅថានយោបាយនេះគឺជារឿងរបស់គណៈបកកណ្ដាលអំណាចឬរដ្ឋាភិបាលទេវាជារឿងនយោបាយអន្តរជាតិបានន័យថាពាក់ព័ន្ធនឹងបញ្ហាការប្រជែងអំណាចនៃប្រទេសលោកសេរីនិងប្លុកកុម្មុយនីសគឺបានន័យថារវាងមហាអំណាចចិននិងមហាអំណាចប្រជាធិបតេយ្យហើយដូច្នេះឯងកម្ពុជានៅបើសិនជាមិនធ្វើការឆ្លើយតបឬមួយក៏ដោះស្រាយបញ្ហានេះឲ្យបានត្រឹមត្រូវទេគឺរឿងប្រឈមធំធំជាច្រើននឹងបង្កើតឡើងតទៀតជាពិសេសគឺវិបត្តិសេដ្ឋកិច្ចហ្នឹងតែម្ដងរឿងបញ្ហាកូវីដវាជាវិបត្តិមួយហើយវាជាវិបត្តិមួយប៉ុន្តែបើបញ្ហាដោះស្រាយវិបត្តិនយោបាយមិនទាន់ពេលវេលាទេវាបូករួមគ្នាទាំងវិបត្តិកូវីដទាំងសេដ្ឋកិច្ចរួមគ្នាទៅវាធ្វើឲ្យកម្ពុជាយើងមានបញ្ហាធំកាន់តែច្រើនថែមទៀតបាទ